ក្រសួងការបរទេសអាហ្វហ្គានីស្ថានបានឲ្យដឹងថាប្រធានទីភ្នាក់ងារផ្ដល់ជំនួយរបស់អង្គការសហប្រជាជាតិហៅកាត់ថា UN បានធ្វើទស្សនកិច្ចទៅកាន់ទីក្រុងកាប៊ូលកាលពីថ្ងៃច័ន្ទសប្ដាហ៍នេះហើយបានលើកឡើងពីការព្រួយបារម្ភអំពីការអប់រំសម្រាប់ស្ត្រីនិងកំពុងធ្វើការជាមួយនឹងរដ្ឋមន្ត្រីស្ដីទីនៃរដ្ឋាភិបាលដឹកនាំដោយក្រុមតាលីបង់ជាមួយនឹងបញ្ហានេះនេះបើតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី24ខែមករាឆ្នាំ2023កាលពីខែធ្នូឆ្នាំ2022រដ្ឋាភិបាលដែលគ្រប់គ្រងដោយក្រុមតាលីបង់បានបញ្ជាឲ្យអង្គការក្រៅរដ្ឋាភិបាលមិនអនុញ្ញាតឲ្យបុគ្គលិកជាស្ត្រីភាគច្រើនធ្វើការដោយជំរុញឲ្យភ្នាក់ងារជំនួយជាច្រើនផ្អាកប្រតិបត្តិការមួយផ្នែកនៅចំពេលដែលវិបត្តិមនុស្សធម៌កំពុងកើនឡើងកំឡុងរដូវរងាដ៏ត្រជាក់បំផុតអគ្គលេខាធិការរងអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការមនុស្សធម៌លោក Martin Griffiths បានលើកឡើងពីបញ្ហានៃការអប់រំការធ្វើការងាររបស់ស្ត្រីនិងរបៀបដែលវាប៉ះពាល់ដល់ប្រតិបត្តិការរបស់អង្គការសហប្រជាជាតិដោយឡែកការិយាល័យអង្គការសហប្រជាជាតិសម្រាប់ការសម្របសម្រួលកិច្ចការមនុស្សធម៌នៅអាហ្វហ្គានីស្ថានមិនបានឆ្លើយតបចំពោះសំណើសូមអត្ថាធិប្បាយលើកិច្ចប្រជុំនោះទេក៏បញ្ជាក់ផងដែរថាប្រទេសជាច្រើនបានសម្ដែងនូវការព្រួយបារម្ភយ៉ាងខ្លាំងចំពោះក្មេងស្រីនិងស្ត្រីភាគច្រើនដែលមានអាយុលើសពី12ឆ្នាំត្រូវបានបញ្ឈប់ពីការចូលរៀននៅសាលាឬសាកលវិទ្យាល័យជាមួយគ្នានេះការអនុវត្តនកម្មនិងការកាត់បន្ថយនៅជំនួយអភិវឌ្ឍបានរួមចំណែកធ្វើឲ្យអាហ្វហ្គានីស្ថានធ្លាក់ចូលទៅក្នុងវិបត្តិសេដ្ឋកិច្ចដែលបានធ្វើឲ្យប្រជាជនជាងពាក់កណ្ដាលពឹងផ្អែកទៅលើជំនួយមនុស្សធម៌